បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបានផ្ដល់និមិត្តសពបែបយ៉ាងដល់អ្នកដែលមានជំនឿផ្ដល់ទាំងការគិតគូរផ្ដល់ទាំងការឃើញផ្ដល់ទាំងការលើចឹងនិមិត្តទាំងអស់នេះជានិមិត្តដែលអល់ឡោះបានផ្ដល់ឲ្យដើម្បីឲ្យពិនិត្យមើលពិចារណាយកមកអនុវត្តនៅអ្វីដែលជាច្បាប់របស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាផ្ទុយទៅវិញប្រសិនបើនិមិត្តដែលអល់ឡោះផ្ដល់ឲ្យរបស់នេះហើយហើយបែរទៅជាបុគ្គលនោះមិនមើលមិនពិចារណាមិនគិតគូរទៅលើច្បាប់របស់អល់ឡោះជាម្ចាស់គឺប្រកាសជាអល់ឡោះជាម្ចាស់មិនបានអនុគ្រោះឲ្យបុគ្គលនោះទេគឺប្រកាសជានឹងត្រូវទទួលនៅឬក៏ទទួលរងនៅទណ្ឌកម្មរបស់អល់ឡោះជាម្ចាស់នៅថ្ងៃបរិដកមិនខាននោះទេអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានសូរ៉ាអល់អារ៉ាហ្វអាយ៉ាទី179ថាأعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم ولقد ذرأنا لجهنم كثيرا من الجن والإنس ជាការពិតណាស់យើងបានបង្កើតមនុស្សនិងជនជាច្រើនដើម្បីដាក់ពួកគេចូលទៅក្នុងឋាននរក Jahannam នៅក្នុងប្រសាសន៍ត្រឹមនេះប្រសិននៅក្នុងបន្ទូលត្រឹមនេះប្រសិនបើយើងគិតឬក៏បកគលម្នាក់ម្នាក់យកការគិតគិតថាច្បាស់ជាអល់ឡោះដល់ឡំអល់ឡោះបំពេញអល់ឡោះបង្កើតមនុស្សឲ្យដើម្បីដាក់ទណ្ឌកម្មបញ្ចូលទៅក្នុងឋាននរករបស់ទ្រង់មិនមែនដូច្នេះទេព្រោះអល់ឡោះជាម្ចាស់មិនចង់ធ្វើទណ្ឌកម្មបកគលណាទេជាពិសេសអ្នកដែលមានជំនឿដល់ពិតប្រាកដជាពួកអល់ឡោះហ៊ូស៊ុបហានតាឡាប៉ុន្តែពេលណាហើយដែលអល់ឡោះបានផ្ដល់អ្វីៗឲ្យពួកគេហើយហើយនឹងដាក់បទបញ្ជាដល់ពួកគេហើយនោះតែពួកគេបែរទៅជាមិនព្រមអនុវត្តគឺប្រកាសជាអល់ឡោះដាក់តនកម្មព្រោះនេះជាលក្ខណ្ឌនៃការបង្កើតរបស់អល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់អល់ឡោះបានបន្តថាឡាហុមគូលូបុលឡាយ៉ាហ្វកហ៊ូណប៊ីហាពួកគេមានចិត្តពួកគេមានបេះដូងប៉ុន្តែពួកគេអត់ស្វែងយល់ពីការពិតតាមរយៈអ្វីដែលអល់ឡោះប្រោតឲ្យគេនោះទេនេះជាមូលហេតុទី1ដែលអល់ឡោះដាក់គេទៅក្នុងឋាននរករបស់អល់ឡោះទី2វលហុមអាយុនុលឡាយុបិសិរូណាបិហាពួកគេមានភ្នែកមានន័យថាអល់ឡោះឲ្យគេមានភ្នែកឲ្យគេមើលឃើញឲ្យគេចេះបែងចែកអណាខុសអណាត្រូវតែគេអប្រមប្រើភ្នែកដើម្បីពិនិត្យមើលច្បាប់របស់អល់ឡោះទេនេះជាមូលហេតុដែលអល់ឡោះដាក់ទណ្ឌកម្មដាក់ពួកគេចូលទៅក្នុងនរករបស់អល់ឡោះជាម្ចាស់ទី3វលហុមអាដានុលឡាយស្មាអ៊ូណាបិហាពួកគេមានតិជាអល់ឡោះបង្កើតឲ្យមានតិជាចេះស្ដាប់នៅអ្វីដែលជាបន្ទូលរបស់អល់ឡោះគេស្ដាប់នៅអ្វីដែលជាប្រសាសន៍ណែនាំរបស់ជាករីរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់សាឡាមតែពួកគេអត់ស្ដាប់អូឡាអ៊ីកកលអានអមអល់ឡោះបានប្រកចាត់ទុកថាពួកទាំងអស់នេះគឺជាពួកដាក់ប្រៀបបានដូចជាសត្វពាហនៈមានន័យថាសត្វពាហនៈគឺអល់ឡោះជាម្ចាស់มันបានផ្ដាល់កម្រិតនៃការគិតរបស់គេដូចមនុស្សទេមនុស្សជាសត្វលោកដែលល្អជាងគេបំផុតប៉ុន្តែបើសិនជាមនុស្សដែលជាសត្វលោកដែលល្អជាងគេបំផុតអល់ឡោះផ្ដល់អ្វីៗឲ្យទាំងអស់ហើយនេះបែរទៅជាគេមិនព្រមប្រើវាដើម្បីបែងចែកខុសបែងចែកត្រូវស្ដាប់នៅអ្វីដែលត្រូវបោះបង់នៅអ្វីដែលខុសមើលនៅអ្វីដែលត្រូវមិនត្រូវយកនៅអ្វីដែលខុសគេអត់យកមកប្រើទីនោះមិនខុសពីសត្វពាហនៈទេអល់ឡោះថាអូឡាអ៊ីកកលអានាប្រៀបដូចជាសត្វពាហនៈអញ្ចឹងអល់ឡោះបានបន្ថែមទៀតថាវលហុមអដលមិនត្រឹមតែប៉ុណ្្នឹងទេគឺមនុស្សប្រភេទនេះវាធ្ងន់ធ្ងរជាងសត្វពាហនៈទៅទៀតមូលហេតុអីប្រសាទពិហនៈអល់ឡោះឲ្យកម្រិតនៃការពិចារណាញាណរបស់គេមានកម្រិតទាបណាស់មិនអាចយល់បានទេតែមនុស្សអល់ឡោះឲ្យខ្លាំងតែគេបែរទៅជាមិនប្រើច
ឹងវាធ្ងន់ធ្ងរជាងសត្វពាហនៈទៀតសត្វពាហនៈគ្មានបាបកម្មទេតែមនុស្សនឹងទទួលនៅបាបកម្មប្រសិនបើគេធ្វើខុសអល់ឡោះបានបន្តថាអ៊ូឡាអ៊ីកាហ៊ុមុលហ្វាហ្វីលូពួកគេគឺជាពួកអ្នកដែលធ្វើប្រហែសធ្វើប្រហែសទៅលើបទបញ្ជារបស់អល់ឡោះធ្វើប្រហែសក្នុងការប្រកាន់យកនៅអ្វីដែលជាការណែនាំរបស់ព្យាករណ៍របស់អល់ឡោះគឺនប៊ីមូហាំម៉ាឌុនសល្លឡោះអាឡៃហ៊ីសាឡាមនប៊ីមូហាំម៉ាត់គឺជារ៉ាសូលដែលចុងក្រោយគេជាដែលរ៉ាសូលដែលល្អជាងគេជាកូនពៅប៉ុន្តែល្អជាងគេវាគួរណាស់តែអ៊ុម្មាត់មូហាំម៉ាត់ជាអ៊ុម្មាត់ដែលល្អជាអ៊ុម្មាត់មុនមុនព្រោះនៅជាមួយរ៉ាសូលដែលល្អជាងគេតែផ្ទុយទៅវិញអ៊ុម្មាត់មូហាំម៉ាត់គឺជាអ៊ុម្មាត់ដែលតែងតែដើរផ្ទុយពីច្បាប់របស់អល់ឡោះហ៊ូស៊ុបហានវតាឡាក្រិតក្រមច្បាប់មានគ្រប់លក្ខណៈទាំងអស់ប៉ុន្តែគេយកមកកាត់បន្ថែមកាត់បន្ថយឬក៏បន្ថែមបញ្ចូលទៅលើច្បាប់ដែលដឹកនាំដោយមូហាំម៉ាត់សុសឡាមជាងទាំងអស់នេះហើយដែលធ្វើអល់ឡោះជាម្ចាស់ខឹងសម្បានឹងត្រូវទទួលទារុណកម្មតាមអ្វីដែលគេបានជ្រើសរើសនោះឯងហើយតែវ៉ាសលនប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសលអ៊ីម៉ាអ៊ីនអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ